បាទជម្រាបសួរដល់ពុកម៉ែបងប្អូនប្រុសស្រីប្រិមិត្តទាំងអស់ជាទីគោរពស្រឡាញ់រាប់អានបាទថ្ងៃនេះខ្ញុំជឿជាក់ថាវីដេអូមួយនេះប្រកបជាមានសារៈសំខាន់បាទជាខ្លាំងចំពោះបងប្អូនដែលចូលចិត្តចំអិនម្ហូបជាពិសេសទៅទៀតនោះគឺបងប្អូនដែលកំពុងចង់ចេះធ្វើម្ហូបតែម្ដងបាទចំពោះរូបមន្តម្ហូបថ្ងៃនេះដែរខ្ញុំបាទសូមចែករំលែកជូនដល់ពុកម៉ែបងប្អូនដែលមានឈ្មោះថាឡាបថ្លើមជ្រូកបាទបាទឥឡូវនេះដើម្បីកុំឲ្យពេលវេលាកាន់តែយូរហើយក៏រំខានពេលវេលាដល់ពុកម៉ែបងប្អូនយូរសូមអញ្ជើញអ្នកទាំងអស់គ្នាចូលរួមទស្សនាព្រមព្រៀងគ្នាដូចតទៅបាទសូមអញ្ជើញបាទឥឡូវមុននឹងចូលដល់របៀបធ្វើខ្ញុំសូមបង្ហាញជូននៅរូបមន្តសំខាន់សំខាន់នៅក្នុងម្ហូបនេះសិនបាទអូខេមុនដំបូងនេះគឺខ្ញុំមានសាច់ជ្រូកចិញ្ច្រាំបាទបងប្អូនគឺជាសាច់ជ្រូកចិញ្ច្រាំនេះយើងអាចប្រើជាសាច់លាយខ្លាញ់ឬក៏សាច់សុតក៏បានបងប្អូនមិនប្រើក៏បានឬក៏ប្រើក៏បានចំពោះសាច់ជ្រូកបាទអូខេបន្តមកទៀតនេះគឺខ្ញុំមានថ្លើមបាទថ្លើមនេះគឺជាថ្លើមជ្រូកបងប្អូនយកទៅលាងឲ្យបានស្អាតមកបាទឥឡូវនេះយើងទុកថ្លើមជ្រូកដែលឡែកសិនបន្តមកទៀតយើងមកមើលគ្រឿងក្នុងការផ្សំដែលជាគ្រឿងសំខាន់សំខាន់បាទដំបូងនេះគឺខ្ញុំបង្ហាញម្ទេសម៉ត់ឬក៏ម្ទេសបុកណាបងប្អូនហ្នឹងហើយម្ទេសហិលយ៉ាងហ្នឹងអូខេបាទបន្តមកទៀតនេះគឺខ្ញុំបង្ហាញបាទនេះគឺជាអង្ករលីងបាទសំខាន់ណាស់ក្នុងការប្រើធ្វើឡាបនេះបាទអង្ករលីងនេះគឺសំខាន់មែនទែនបើសិនជាអត់មានគឺមិនបានតែម្ដងបាទអូខេបងប្អូនខ្ញុំផ្សំដោយស្ករដែរបាទស្ករខាងនេះគឺជាម្សៅស៊ុបបាទម្សៅស៊ុបរ៉ូឌីឬម្សៅស៊ុបខ្នុរយើងអាចប្រើបានដូចគ្នាបាទដើម្បីបង្កើនរសជាតិរិតតែឆ្ងាញ់ណាបងប្អូនបាទបន្តមកទៀតគឺខ្ញុំប្រើទឹកត្រីណាបងប្អូនបាទទឹកត្រីនេះគឺយើងប្រើទឹកត្រីម៉ាក់អ្វីយីហោអ្វីក៏បានបាទប្រើបានដូចគ្នាបាទខ្ញុំបន្ថែមដោយទឹកប្រហុកណាបងប្អូនបាទចំពោះទឹកប្រហុកនេះយើងអាចធ្វើដោយខ្លួនឯងក៏បានទឹកប្រហុកខ្មែរយើងធម្មតាក៏បានយើងអាចទិញទឹកប្រហុកដបមកធ្វើក៏បានដូចគ្នាហ្នឹងហើយក្នុង channel ខ្ញុំ channel YouTube ក៏មានដែរការបង្រៀនធ្វើទឹកប្រហុកនេះបាទអូខេបន្តមកទៀតនេះគឺខ្ញុំបង្ហាញបងប្អូនអំពីបន្លែវិញម្ដងហ្នឹងហើយបន្លែនេះគឺខ្ញុំប្រើក្រូចឆ្មាប្រើខ្ទឹមក្រហមណាបងប្អូនណាហ្នឹងហើយហើយក៏មានជីវែងឬជីរណាផងដែរបាទអ្នកបាត់ដំបងគេហៅថាជីសង្កើណាហ្នឹងហើយយើងក៏មានជីអង្កាមផងដែរនៅក្នុងការប្រើធ្វើម្ហូបនេះហ្នឹងហើយបងប្អូនឥឡូវនេះបន្លែវិញដូចជាមានត្រសក់មានសណ្ដែកគូអីចឹងឬក៏ស្ពៃក្ដោបយើងញ៉ាំជាមួយគ្នាបានអូខេបន្តមកទៀតនេះគឺខ្ញុំបង្ហាញអំពីការហាន់ថ្លើមណាបងប្អូនបាទថ្លើមបើសិនជាធំពេកយើងអាចពុះជា2យើងពុះហើយយើងហាន់ឲ្យបានស្ដាងស្ដាងដូចដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងហ្នឹងហើយបងប្អូនយើងហាន់ជាបន្តបន្តមកបាទនៅក្នុងឱកាសពេលនេះដែរខ្ញុំបាទសូមឆ្លៀតសំណូមពរដល់ពុកម៉ែបងប្អូនមេត្តាជួយចុច like ចុច share វីដេអូខ្ញុំបាទអ្នកមួយផងដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំបាទក្នុងការផលិតវីដេអូថ្មីៗទៀតជូនដល់អ្នកទាំងអស់គ្នាខ្ញុំបាទសូមអរគុណទុកជាមុនបាទអូខេបងប្អូនក្រោយពីយើងបានហាន់ថ្លើមរបស់យើងបានរួចរាល់បាទបន្តមកទៀតយើងធ្វើការសម្អាតថ្លើមយើងសិនបាទថ្លើមនេះបើសិនជាយើងយកទៅធ្វើម្ហូបភ្លាមៗគឺមិនឆ្ងាញ់ហើយមិនល្អទេដោយសារតែថ្លើមជ្រូកមានក្លិនមិនល្អក្លិនឆ្អាបបាទដូច្នេះបងប្អូនត្រូវមើលការបង្ហាញរបស់ខ្ញុំអំពីការសម្អាតថ្លើមធ្វើម៉េចឲ្យបាត់ក្លិនបាទឲ្យបាត់ក្លិនឆ្អាបហើយឲ្យស្អាតទន់ឆ្ងាញ់តែម្ដងបាទដោយមុនដំបូងខ្ញុំគ្រាន់តែយកម្សៅឆាបាទបងប្អូនយើងច្រើនតែហៅថាពាក្យថាម្សៅឆាដែលគេយកទៅឆាឡុកឡាក់បាទដូច្នេះម្សៅឆានឹងគឺជាម្សៅដំឡូងណាបងប្អូនបាទម្សៅដំឡូងបងប្អូនអាចអានជាអក្សរអង់គ្លេសឬអក្សរថៃនឹងក៏បានដែរបើសិនជាចេះអានណាហ្នឹងហើយ
ម្សៅដំឡូងឬម្សៅឆាហ្នឹងឯងហ្នឹងហើយយើងយកម្សៅហ្នឹងដាក់ចូលទៅក្នុងបាទទៅក្នុងថ្លើមរបស់យើងដែលយើងបានហាន់ហ្នឹងដាក់មួយស្លាបព្រាឬក៏ពីរស្លាបព្រាអញ្ចឹងទៅបាទអាស្រ័យលើបងប្អូនមានតិចឬច្រើនបាទដាក់ចូលទៅដើម្បីធ្វើការច្បាច់បាទយើងធ្វើការច្បាច់ហ្នឹងដោយច្បាច់ស្រាលស្រាលកុំឲ្យច្បាច់ខ្លាំងណាបងប្អូនយើងគ្រាន់តែខ្ញាំខ្ញាំវាធ្វើម៉េចឲ្យម្សៅឆាដែលយើងបានដាក់ចូលទៅនឹងថ្លើមហ្នឹងបាទដាក់ចូលទៅយើងច្បាច់ផើផើបាទការដែលខ្ញុំដាក់ម្សៅឆានេះគឺដើម្បីឲ្យម្សៅឆាហ្នឹងវាមានជាតិម្យ៉ាងបឺតបាទបឺតយកជាតិឆ្អាបជាតិធៀមជាតិឬថាក្លិនមិនល្អហ្នឹងចេញពីក្នុងថ្លើមរបស់យើងហើយយើងច្បាច់វាតិចតិចអញ្ចឹងទៅបន្តមកទៀតយើងក៏ចាក់ទឹកចូលបាទចាក់ទឹកចូលហ្នឹងយើងត្រាំរយៈពេលប្រហែលជា1ទៅ3នាទីហ្នឹងហើយដាក់ត្រាំវាសិនបាទអូខេបងប្អូនក្រោយពីយើងបានត្រាំទឹករួចហើយក្នុងរយៈពេល1ទៅ3នាទីហ្នឹងយើងចាប់ផ្ដើមយកមកលាងជម្រះតែម្ដងដោយយើងលាងជម្រះហ្នឹងឲ្យបានច្រើនទឹកបន្តិចណាបងប្អូនណាហ្នឹងហើយយើងលាងឲ្យបានច្រើនទឹកបន្តិចដើម្បីធ្វើការសម្អាតវាឲ្យស្អាតហើយបាត់ក្លិនឆ្អាបហើយថ្លើមរបស់យើងហ្នឹងយកធ្វើម្ហូបអីគឺញ៉ាំឆ្ងាញ់តែម្ដងហើយទន់បាទតោះបងប្អូនឥឡូវនេះយើងចូលដល់អំពីរបៀបធ្វើតែម្ដងបាទការធ្វើនឹងមិនពិបាកទេណាបងប្អូនយើងគ្រាន់តែយកឆ្នាំងឬក៏ខ្ទះរបស់យើងមកបន្តមកទៀតយើងចាក់ទឹកចូលបាទចាក់ទឹកស្អាតចូលមកកាលណាចាក់ទឹកចូលហើយពេលនឹងយើងបើកភ្លើងឲ្យខ្លាំងណាបើកភ្លើងឲ្យខ្លាំងហើយទឹកកដៅមកបន្តមកទៀតយើងយកថ្លើមរបស់យើងនឹងដាក់ចូលដើម្បីធ្វើការកូរឬគេហៅថាពាក្យថាស្អុះថ្លើមនឹងឲ្យវាឆ្អិនសិនកាលណាយើងឆាថ្លើមនឹងគឺមិនឲ្យប្រើខ្លាញ់ទេបងប្អូនអត់ឲ្យប្រើខ្លាញ់ឬក៏ប្រេងឆាទេគ្រាន់តែដាក់ទឹកទៅយើងស្អុះវាមួយសន្ទុះកូរចុះកូរឡើងនឹងគ្រាន់តែឲ្យឆ្អិនតែកុំឲ្យឆ្អិនខ្លាំងពេកឬក៏ជ្រុលពេកមិនដាល់ឲ្យថ្លើមរបស់យើងនឹងទៅជារឹងញ៉ាំទៅមិនឆ្ងាញ់ហ្នឹងហើយបងប្អូនពេលដែលយើងកូរថ្លើមនឹងយើងក៏ដាក់សាច់ជ្រូកផងដែរទៅបើសិនជាមានណាបងប្អូនណាបើសិនជាអត់មានយើងប្រើតែថ្លើមសុទ្ធក៏បានដែរហ្នឹងហើយខ្ញុំដាក់បន្តិចដែរតែខ្ញុំមិនដាក់ច្រើនទេហ្នឹងហើយការដែលដាក់សាច់ជ្រូកនឹងគឺវាជួយរបៀបថាកុំឲ្យវាថ្លើមច្រើនពេកអីចឹងណាហ្នឹងហើយដាក់ទៅរសជាតិរឹតតែឆ្ងាញ់ហ្នឹងហើយយើងឆាចោះឆាឡើងនឹងឲ្យឆ្អិនល្មមមិនឲ្យឆ្អិនពេកទេបាទបងប្អូនបើសិនជាយល់ថាថ្លើមជ្រូកយើងនឹងបានឆ្អិនហើយពេលនេះគឺយើងបិទភ្លើងតែម្ដងដើម្បីផ្សំគ្រឿងបាទការផ្សំគ្រឿងនឹងគឺពេលនេះគឺយើងបិទភ្លើងណាហ្នឹងហើយគ្រឿងមុនដំបូងនេះគឺខ្ញុំដាក់ម្ទេសបាទម្ទេសបុកឬក៏ម្ទេសហុយម្ទេសហេលអីហ្នឹងហ្នឹងហើយដាក់ចូលតែម្ដងបងប្អូនអាចប្រើតិចឬច្រើនអាស្រ័យលើបងប្អូនណាហ្នឹងហើយខ្ញុំដាក់ប្រហែលជាកន្លះស្លាបព្រាអីចឹងហ្នឹងហើយដែរហ្នឹងហើយបន្តមកទៀតហ្នឹងគឺខ្ញុំប្រើអង្ករលីងអង្ករលីងហ្នឹងគឺខ្ញុំប្រើមួយស្លាបព្រាសិនហ្នឹងហើយបន្តមកទៀតខ្ញុំប្រើម្សៅស៊ុបម្សៅស៊ុបហ្នឹងយើងប្រើជាលក្ខណៈម្សៅស៊ុបយីហោរត់ឌីយីហោខ្នោក៏បានដូចគ្នាហ្នឹងហើយដាក់ទៅប្រហែលជាកន្លះស្លាបព្រាបាយបន្តមកទៀតខ្ញុំប្រើទឹកត្រីបាទទឹកត្រីនេះគឺខ្ញុំប្រើ3ស្លាបព្រាបាយហ្នឹងហើយថ្លើមជ្រូករបស់ខ្ញុំហ្នឹងគឺទម្ងន់ប្រហែលជា4ខាំកន្លះទេអត់ដល់កន្លះគីឡូទេណាបងប្អូនហ្នឹងហើយប្រើទឹកត្រី3ស្លាបព្រាបាយក៏ប៉ុន្តែទឹកត្រីហ្នឹងគឺមិនល្មមទៀតខ្ញុំចូលចិត្តមួយយ៉ាងទៀតបងប្អូនបាទមួយយ៉ាងទៀតហ្នឹងគឺទឹកប្រហុកតែម្ដងហ្នឹងហើយក្នុង Channel YouTube របស់ខ្ញុំក៏មានបង្ហាញដែរពីដូចជាពីមេរៀនយ៉ាងណារបៀបធ្វើទឹកប្រហុកដបទឹកប្រហុកសម្រាប់បុកល្ហុងហ្នឹងខ្ញុំប្រើនៅក្នុងពេលនេះគឺខ្ញុំប្រើមួយស្លាបព្រាកន្លះណាបងប្អូនហ្នឹងហើយបងប្អូនយករូបមន្តនឹងទៅធ្វើទៅឆ្ងាញ់ឬក៏ថែមថយទៅតាមនឹង
ចំណែកស្ករក៏ប្រើដែរតែឲ្យខ្ញុំប្រើអត់ច្រើនទេខ្ញុំប្រើប្រហែលជាចុងស្លាបព្រាទេនឹងបងប្អូនកាលណាផ្សំគ្រឿងរួចហើយបងប្អូនកូរវាហ្នឹងទៅដើម្បីឲ្យជាតិទាំងអស់ហ្នឹងបានចូលសពជាមួយគ្នានៅក្នុងអាហាររបស់យើងបាទខ្ញុំសូមអរគុណផងដែរចំពោះបងប្អូនដែលជួយចុច like ចុច share វីដេអូរបស់ខ្ញុំបាទនេះណាបងប្អូនបាទអូខេឥឡូវយើងទស្សនាបន្តទៅទៀតទៅនៅពេលនេះគឺខ្ញុំប្រើក្រូចឆ្មាក្រោយពីខ្ញុំផ្សំគ្រឿងឃើញថាវាល្មមទាំងអស់ហើយភ្លក់ហើយយើងប្រើក្រូចឆ្មាតែម្ដងនៅពេលហ្នឹងក្រូចឆ្មាហ្នឹងគឺយើងបរិមាណដូចថាមិនត្រូវគ្នាទេដូច្នេះបងប្អូនធ្វើការច្របាច់ក្រូចឆ្មាទៅហើយមានការភ្លក់ជាបណ្ដើរនឹងជៀសវាងក្នុងការឬជូរពេកឬមិនសូវជូរអញ្ចឹងបងប្អូនហ្នឹងណាចំណែកខ្ញុំគឺខ្ញុំប្រើក្រូចឆ្មាទូចៗនេះប្រហែលជា4ទៅ5ចំណិតដែរណាបងប្អូនប្រហែលជា2ផ្លែណាបងប្អូនហ្នឹងបាទបងប្អូនក្រោយពីយើងច្របាច់ក្រូចឆ្មាហើយយើងធ្វើការកូរភ្លក់រសជាតិឲ្យល្មមទៅបន្តមកទៀតនេះគឺយើងប្រើខ្ទឹមក្រហមដាក់ចូលតែម្ដងបាទក្រៅពីខ្ទឹមក្រហមហើយយើងក៏មានជីវែងឬជីរណាឬក៏ជីសង្កោចហ្នឹងឯងបាទដាក់ចូលតែម្ដងដោយយើងធ្វើការហាន់ជាមុនសិនមុននឹងដាក់ចូលបន្តមកទៀតយើងប្រើដោយជីអង្កាមបាទជីអង្កាមនេះគឺសំខាន់មែនទែនពេលដែលយើងប្រើធ្វើឡាមអញ្ចឹងបាទអត់មិនបានទេគឺត្រូវតែមានដឹងតែឆ្ងាញ់តែម្ដងបាទបន្តមកយើងក៏ភ្លក់រសជាតិឲ្យគ្រប់ទាំងអស់ថារសជាតិយើងពេញចិត្តប៉ុណ្ណាយើងថែមថយតាមនឹងទៅបាទក្រោយមកយើងបានហើយឡាបបាទឡាបថ្លើមជ្រូកដែលមានរសជាតិឆ្ងាញ់ពិសេសតែម្ដងយើងអាចញ៉ាំជាមួយបាយញ៉ាំជាមួយបាយដំណើរពិសេសមានតែម្ដងយើងនិយាយថាលក្ខណៈជាមហូបខ្លែមជួបជុំមិត្តភ័ក្តិជួបជុំបងប្អូនក្នុងលក្ខណៈគ្រួសារអញ្ចឹងឬក៏បងប្អូនអាចទៅជាបំបែកយករូបមន្តនេះធ្វើលក់ក៏បានរិតតែពិសេសបាទមានប្រាក់ចំណេញមកជាហូរហែតែម្ដងបាទអរគុណបងប្អូនដែលបានចូលរួមទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់សូមជូនពរបងប្អូនឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរោគទទួលទានមានបានសុខភាពល្អគ្រប់ក្រុមគ្រួសារដល់ពេលនេះខ្ញុំបាទសូមជម្រាបលាសិនសន្យាជួបបងប្អូនវីដេអូក្រោយក្រោយទៀតបាទតែកុំភ្លេចណាបងប្អូនជួយចុច like ចុច share វីដេអូខ្ញុំបាទផងបាទអរគុណច្រើន